ក៏បានទៅលើក្រពះដែលមាននៅស្ងៀមមួយវិញបានដូច្នេះពីថ្ងៃនេះតើអញលែងការរកស៊ីទៀតហើយហើយដែលក៏ពលអញខំតាមការសំសារពើសំថ្ងៃនេះអាហារសពក៏ធ្លាក់បានទៅលើក្រពះនោះវិញបានដូច្នេះពីថ្ងៃនេះតើលែងចាំពលការធ្វើអ្វីលែងពលលែងទុកឲ្យក្រពះវាចាញ់មកធ្វើការដាក់ស្លោកដាក់ពោះវាចុះឯមាត់ក៏ពលឡើងអញសោកខំនិយាយខំស៊ីខំទំពាខំលែងអាហារក៏ពុំតាំងនៅលើខ្លួនអញវាត្រឡប់បានទៅខាងក្រពះនោះវិញក្រពះវាគ្មានជួយការការអ្វីសោះអើពីថ្ងៃនេះតើអញលែងនិយាយលែងពោលលែងទំពាស៊ីអ្វីអ្វីទាំងអស់ទុកឲ្យក្រពះវាគ្រឹបស្វិតខ្លួនវាចោលទៅសំមុខវាហើយវាកំចើធ្វើការដូចនេះអាពេលជីវិតទាំងបីនិយាយត្រូវកំណត់ឈីហើយទៅចោលដេកលើក្រែលែងប្រកបការងារញាក់ញាខ្លួនទីតៃពីថ្ងៃនេះហោអញក្រពះនោះកាអាពេលជីវិតក្រាន់មិនមិនចោលអាហារទៅឲ្យដូច្នោះហើយក៏ការស្ងួតគ្រឹបភ្លើងនៃចោលវាគុំមានអាហារនៅកប់ស្អាតកកាយបានសកលកាយនោះកាលបើពុំមានអាហារនឹងទទួលអាចធ្វើឲ្យរីស្ពតស្វតស្វតទៅកាលបើធៀបប្រែប្រួលគុំប្រកណីហើយពួកអវៈជីវៈទាំងឡាយក៏ស្វតស្គមរីងរៃទៅរីងរៃទៅរោគាពៀនក៏មានមានពួកឲ្យចុកសៀតទៅសេសេពេញខ្លួនប្រាំងអាចដាច់ជើងគាត់កាលណាបើការវិបត្តិដល់ខ្លួនទីទីហើយពុំអាចនឹងតាំងនៅជាប្រកណីបានទើបបានប្រជុំគ្នាវិញទៀតថាពួកយើងចាប់តែពីចុកប្រកបការមានបញ្ចុះអាហារទៅឲ្យក្រពះនោះឥឡូវនេះវាស្វិតស្ងួតពុំបានផ្សាយរសជាតិអាហារដល់ពួកយើងហើយពួកយើងក៏ទួលបានដេកស្កាំងស្គមត្រង់ត្រង់មានកម្លាំងសមមិនតែប៉ុណ្ណោះក៏ណាកាន់ទៅជារោគចុកសៀនរួយអស់សាច់ចសៃខាងទៀតបើពួកយើងនៅតែបង្កត់អាហារក្រពះយ៉ាងនេះវាក៏នឹងអស់អន្តរវិធានវិញ្ញាណទៅទាំងអស់គ្នាមិនខានព្រោះក្រពះមានអាហារជាកម្លាំងនិងផ្សាយរសជាតិដល់ពួកយើងនេះផងបានដូច្នេះពួកយើងត្រូវប្រកបការតាមភ្នាក់ងាររៀនខ្លួនរួចការមុនបញ្ចប់ទៅប្រពះមានផ្សាយរសជាតិដល់ពួកយើងវិញពួកអាវ